នេះជាសៀវភៅមេរៀនជីវិតដែលរៀបរៀងដោយលោកគ្រូអគ្គបណ្ឌិតធម្មាចារ្យបុត្រសាវង94ជីវិតគឺជាគុកធំនៅក្នុងគុកធំមានបន្ទប់តូចតូចជាច្រើនក្នុងបន្ទប់ខ្លះមានការធ្វើទារុណកម្មអ្នកទោសដ៏ខ្លាំងក្លាបន្ទប់ខ្លះទៀតមានទារុណកម្មខ្សោយជាលំដាប់ជីវិតចាប់បដិសន្ធិជាការចូលបន្ទប់តូចក្នុងគុកធំឯការស្លាប់វាជាការត្រូវដូរផ្លាស់បន្ទប់ក្នុងគុកប៉ុណ្ណោះក្រសែជីវិតក្នុងវដ្តសង្សារគឺជាគុកធំកងទុកទាំងពួងជាទារុណកម្មសត្វលោកជាប់គុកក្នុងជីវិតខ្លួនឯងអវិជ្ជាជាអ្នកគ្រប់គ្រងគុកតណ្ហាជាអ្នកចាប់ឧបាទានជាខ្នោះនិងជាសោគុកកម្មជាអ្នកយាមជាអ្នកធ្វើទារុណកម្មជាអ្នកឲ្យបាយនិងជាអ្នកផ្លាស់ប្ដូរបន្ទុកឲ្យអ្នកទោសនៅពេលបានសម្រេចជាព្រះអរហន្តគឺជាពេលបាននៅសេចក្តីសម្រេចថាត្រូវចេញចាកគុកដល់ពេលព្រះអរហន្តចុតិគឺជាដំណើររួចផុតចាកគុកជាការរួចផុតរហូតThank you.